លោកស្រីអូហ្វ្រាវិនហ្វ្រេបុគ្គលដែលមានឥទ្ធិពលបំផុតនៅក្នុងប្រព័ន្ធផ្សព្វផ្សាយនិងកម្សាន្តរបស់សាររអាមេរិកលោកស្រីអូហ្វ្រាវិនហ្វ្រេកាលនៅថ្ងៃទី29ខែមករាឆ្នាំ1954នៅទីក្រុងកូស្ទូស្កូរដ្ឋមីស៊ីស៊ីពីសាររអាមេរិកលោកស្រីគឺជាអ្នកដឹកនាំកម្មវិធីផលិតកតូរទោសនិងភាពយន្តតារាសម្តែងអ្នករិះគន់អសរសាស្ត្រនិងអ្នកកែសម្រួលនៃទស្សនាវដ្តីសាររអាមេរិក លោកស្រីលបៃលបបានជាពិសេសតាមរយៈកម្មវិធីសន្តានាឬ The Offrawin Fresh Show ដែលផលិតឡើងដោយក្រុមហ៊ុនរបស់លោកស្រីផ្ទាល់គឺផលិតកម្មហាក់ប៉ូដែលមានមូលដ្ឋាននៅរដ្ឋ Chicago កម្មវិធីផ្សាយរបស់លោកស្រីបានឈ្នះរង្វាន់ជាច្រើននឹងคล้ายជាកម្មវិធីដែលមានការទស្សនាច្រើនបំផុតក្នុងប្រវត្តិសាស្ត្រនៃទូរទស្សន៍រហូតដល់ភ្នាក់ចុងក្រោយ នៅថ្ងៃទី25ខែឧសភាឆ្នាំ2011លោកស្រីអូហ្វ្រាក៏ជាតារាសម្ដែងដែលបានទទួលបានរង្វាន់អូស្ការផងដែរលោកស្រីត្រូវបានចាត់ថ្នាក់ជាបុគ្គលជនជាតិអាមេរិកដើមកំណើតអាហ្វ្រិកដែលមានបំផត់នៅសតវតីទី20និងជាជនជាតិអាមេរិកអាហ្វ្រិកដែលស្រឡាញ់មនុស្សជាតិបំផត់ក្រុមពែវលីនៅអំឡុងពេលក្តាទស្សវត្សឆ្នាំ1990លោកស្រីបានបង្កើតកម្មវិធីកិច្ចសន្តិនិកៃរបស់លោកស្រីសាជាថ្មីដើម្បីផ្តល់អារម្មណ៍ទៅលើអសរសាស ការអភិវឌ្ឍបុគ្គលលក្ខណៈឌូព្រលឹងនឹងការធ្វើសមាធិនៅបារាំងលោកស្រីត្រូវបានគេស្គាល់ជាពិសេសតាមរយៈការសម្ភាសន៍អំពីព្រឹត្តិការណ៍ដែលលោកស្រីធ្វើជាមួយលោក Michael Jackson នៅខែមករាឆ្នាំ1993នៅផ្ទះរបស់លោក Jackson នៅរដ្ឋ California សាររអាមេរិក នៅឆ្នាំ2006លោកស្រីបានក្លាយជាអ្នកគាំទ្រតាំងពីម៉ោងដំបូងរបស់លោកបារ៉ាអូបាម៉ាការវិភាគមួយបាននិយាយដែលថាលោកស្រីបានធ្វើឲ្យលោកអូបាម៉ាទទួលសម្ព ্লাই បន្ទ ᅢ បចรางជាមួយលៀនសម្លេងនៅក្នុងការបោះឆ្នោតប ائ កភិបគណៈប្រជាធិបតេយ្យនៅឆ្នាំ2008នេះគឺជាជ័យជំនះដែលធ្វើឲ្យលោកអូបាម៉ាក្លាយជាអភិបាលរដ្ឋអ៊ីលីណយដែលផ្ដល់ឲ្យលោកដងអាសនៈមួយនៅព្រឹទ្ធសភារដ្ឋអាមេរិក នៅខែកក្កដាឆ្នាំ2007ទស្សនាវដ្តី TV Guide នៅសហរដ្ឋអាមេរិកបានលើកឡើងថាលោកស្រី Oprah គឺជាអ្នកដឹកនាំកម្មវិធីដែលរកចំណូលបានច្រើនបំផុតនៅសហរដ្ឋអាមេរិកលោកស្រីរកចំណូលបានប្រមាណ260លានដុល្លារនៅឆ្នាំនោះចំនួននេះគឺមាន5ដងច្រើនជាងបុគ្គលដែលមានលំដាប់ទី2នៅក្នុងវិស័យនេះ គ pues ឺផលិតករ Simon Cowell ដែលរកចំណូលបាន45លានដុល្លារនៅឆ្នាំ2008ចំណូលរបស់លោកស្រីបានកើនឡើងរហូតដល់275លានដុល្លារលោកស្រីរកបាន315លានដុល្លារនៅចន្លោះឆ្នាំ2009និង2010លោកស្រី Oprah Winfrey ត្រូវបានគេរំលាយថាគឺជាស្ត្រីដែលមានអំណាចបំផុតនៅលើពិភពលោកដោយ CNN និង Cahatumpoa.com ជាស្ត្រីដែលមានឥទ្ធិពលបំផុតនៅក្នុងពិភពលោក បតាមទស្សនិច្កជនលោកស្រីគឺជាបុគ្គលម្នាក់ដែលមានអត្តពលបំផត់នៅសតវតីទី20និងជាបុគ្គលដែលមានអត្តពលបំផត់ពីឆ្នាំ2004ដល់ឆ្នាំ2008ដែលទស្សនាបដ័យថា នៅដំណាច់សតវត្សទី20ទស្សនាវដ្តី লাই បានຈັດឋានលោកស្រីអូហ្វ្រាវិនហ្វ្រេជាស្រ្តីដែលមានអត្តពលបំផុតនិងជាស្រ្តីស្បែកខ្មៅដែលមានអត្តពលបំផុតនៅចំនួននោះសារព័ត៌មាន Lady's Home Channel ក៏បានຈັດឋានលោកស្រីអូហ្វ្រាវិនហ្វ្រេលេខ1នៅក្នុងបញ្ជីរបស់ខ្លួននៃស្រ្តីដែលមានអំណាចបំផុតនៅអាមេរិក នៅឆ្នាំ1998លោកស្រីオ फ्रा ヴィンフレបានក្លាយជាស្ត្រីទី1ក្នុងជាស្ត្រីស្បែកខ្មៅឈៀនមុខដែលត្រូវបានຈັດឋានៈស្ថិតនៅក្នុងចំណោមបុគ្គល101នាក់ដែលមានឥទ្ធិពលបំផុតនៅក្នុងឧស្សាហកម្មកម្សាន្តដោយទស្សនាវដ្តី Entertainment Weekly នៅឆ្នាំ2012ទស្សនាវដ្តី Forbes បានຈັດឋានៈលោកស្រីオ फ्रा ヴィンフレស្ថិតលើក្នុងបុគ្គល11នាក់នៅក្នុងបញ្ជីស្ត្រីដែលមានអំណាចបំផុតនៅក្នុងពិភពលោក